សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសុភាពជាជាងនៅក្នុងហាងលក់ម៉ូតូហុងដាឆៃហ៊ីសម្រាប់ថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទាក់ទងទៅនឹងប្រភេទម៉ូតូអូតូជិះកំអុយស៊ីសាំងបើចង់ដឹងកាន់តែច្បាស់ទៅតាមដានវីដេអូទាំងអស់គ្នាដើម្បីជិះម៉ូតូប្រភេទអូតូកំអុយស៊ីសាំងបងប្អូនគួរតែត្រួតពិនិត្យសំបុកអេឲ្យបានទៀងទាត់ជិះវៀងកកស្ទះធូលីច្រើននៅក្នុងសំបុកអេធ្វើម៉ូតូយើងជិះមិនសូវស្ទុះជាហេតុបណ្ដាលឲ្យស៊ីសាំងដូច្នេះបើមិនចង់ឲ្យម៉ូតូរបស់បងប្អូនស៊ីសាំងបងប្អូនគួរតែយកម៉ូតូមកត្រួតពិនិត្យនៅហាងលក់ម៉ូតូហុងដាឆៃហ៊ីនិងធ្វើការត្រួតពិនិត្យដោយមិនគិតប្រាក់លើពីនោះមានការសម្រាប់សន្សំពិន្ទុដើម្បីយករង្វាន់ធំពីក្រុមហ៊ុនហុងដាឆៃហ៊ីទៀតផងសម្រាប់ទីតាំងលក់ម៉ូតូហុងដាឆៃហ៊ីរបស់យើងខ្ញុំស្ថិតនៅខាងជើងផ្សារអង្គរសោមជាប់ធនាគារ AC Dida